យើងក៏បាញ់ទៅហើយដៃមិនជាទេទៅក៏វាតស៊ីម្ដងសោះអោតអោបាក់ពាក់ពុតបាក់ពាក់ទៅរៀនអត់ស្អាតបើយសាកោតាំងមានអីទៅមានហុំលីមានឡើងមកព្រីនោះពួនខ្ញុំអឺសៀនហ្នឹងឡើងអីម៉ែតែទៅនឹងហ្វេនលេខតាហ្វេនហ្វេនស្លាប់បាយហ្មងតែឡងទៅអស់សពតស្លៀកអាណាស្លៀកអណៃទៅហឹមមានស្រកគីឡូពេកចូលឥឡូវដងស្លៀកអីនេះឡើយហ្នឹងមកដងស្លៀកអីទេមានតែឡៃឡងតោះអូខេហ្វេនឃើញហើយអឺមកឃើញហើយណាស់ឥឡូវឃើញណៅឡៃឡងដល់មកទៅឃើញហើយឃើញនេះអូយឥឡូវហាយទៅទៅកោះឆាឥឡូវនេះបងទៅឡៃឡងទៅអូយដល់ស្អាតហើយបងពេកហើយនេះមីនេះអមដាក់យកមកអាតនពេកយកមកឡៃឡងមកឡៃឡងចាប់អស់ហើយស្អាតឡើយណានេះឃើញហ៎អីរត់យ៉ាងខ្ជិលចាំមីនទៅចាប់ចាយទាំងអស់នេះមើលនេះសត្វផ្លាក់ហ្នឹងឃើញអត់ដល់រត់ជិតស្គួតស្អាតស្អាតស្អាតបែងនេះអឺមកតាមនេះមកនេះលក់ឲ្យគាត់ទៅយកខ្មៅមកស៊ីឥន្ទ្រីមកលើអីមើលទេឡាយពេញអស់ស្អាតបាក់ទាំងមួយបាក់ទាំងចោលបើហើយអាចជុះចេញហ្មងចាំមានលក់ចោលទៅចាំលក់ទៅអត់ទេមកវិញតូនណៃអើយឆ្លៀកលេខការនេះអាខ្លាលុំសុយឯនោះអាប៉ាត់ឯងលក់ទៅអាឡាហៀទូបងអូនអើយគេស្អីអឹមណាគេស្អីអេអាពុនគេស្អីអេតែមិនស្អីទូជាងអេទៅចាំណាមានអេអេទៅចាំសង្ស័យមិនមានអេអេដល់មើលអានេះតែតែងតោះស្លៀកណាបាក់ចូលខ្ញុំមកអើយពុទ្ធោអ៊ូមកកណោតែងមកកណោណាមិនតោះស្លៀកអីណាបងអូនអើយកាលលភាតូចាមកពុទ្ធអាខ្មៅបន្ទប់ឡាយដល់ខ្លាចជិះបន្ទប់ដាក់កាលអស់ហើយបងអូនវែងទៅអានេះវែងអានេះសភាពរៀបស្អាតណាស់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 ខុកម៉ូតខុកម៉ាក់មកហើយមកមីស្រីចាំស្រីចាញ់ទៅតាមនឹងទៀតទូយកអាកក៏ច្រឡំទៀតទូស៊ីអត់ស៊ីទេអីអានេះអាណាមកអានឹងស៊ីអត់ទេក្បោយអូយនេះគ្នានេះខោហ្នឹងអានេះក្បោយវាយអសនៅថៃហ្នឹងអូបងអូនណាសិតតកអើអូសិតតខោសពតអត់តពាក់ទាំងអស់នៅសំខ្លាឥឡូវសំខាន់ពាក់ណាឡើងយោហ្នឹងបងអូនជិះគិតនេះតាបងអូនចិត្តចាញ់អូនេះស្អាតណាស់ពេលឡើងស្អាតនេះស្អាតនេះពេលស្អាតតែឡើងហ្នឹងមែនតើស្អាតទៅបាត់ហ្នឹងអូយយពេលអាន
្នឹងហើយសវត្តពីខ្ញុំកប់អាកកចាអាកកឬកប់អាកកអូនកប់ស្លីកប់កលុយទៅតែកកខាងកប់អាកកអមមួយសពុតក្លងទៀតចុះស្អីឡើងគេហោះពីអាហ្នឹងចឹងកកអមមួយសពុតមកមីពីអាហ្នឹងចឹងស្អីឡើងហោះចឹងអូយកប់ស្លីស្អាតអត់មកអូនអើយស្អីបងមីយកតែអាកក្រៅនេះឡើងយន្តហោះហែកគាត់មើលចែកទៅណាលក់យល់អានេះពីអាហ្នឹងមិនម្នាក់មួយមើលមួយយករីមើលរីកមិនម្នាក់មួយមើលមកមីពីអាហ្នឹងអូនអូនសេះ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 អូសេះណាចាចកេះស្អីទូចវាលោកវាចុំមកសេះចានេះគេពាក់ទៅណាចកេះទូចមិនធ្វើពើនៅពើនឹងនេះពាក់ទៅសាស្ត្រមកមើលពីក្រោយអាហ្នឹងចុំទៅស្អីវិញអានេះអើយបងណានិយាយទៅខ្ញុំកពុលមុខដល់ប្រហែលអង្គទេណាបងអូនសត្វតកាអត់តនពាក់ទាំងអស់បងប្អូនសត្វអត់តនពាក់ឥឡូវណារឡើងហត់តែងទៀតនេះណាកូនចៃត្រៀមយូបងអូនហើយបងអូននិយាយមានក្រៅឬបាយពុះត្រៀមអស់អស់ដល់វាចាហើយយូនថាម៉េចអស់ឡើងច្រើនកត់មិនបងអូនអើយខ្ញុំអស់ខ្ញុំចាអស់ដល់នេះជុំមកពាក់អាណាពាក់នេះពិសោស្អាតសិនអ្នកមើលមកស្អីទៅមើលអាណាអានិមស្អាតទេហ្វេនមើលមិនឃើញស្អាតណឹងតោះស្អាតទេបបអាចស្អាតខ្ញុំធំលក់តែយណក់នោះនោះអានោះអាសនគុំមកមកនេះនេះស្អាតពេលឡើងហៅពេលអាណាស្អាតនេះជួយនឹកគ្នាមើលតរៀបជាសេតបានត្រូវតរៀបសេតត្រូវណាហានេះអីនឹងនេះតិចមកមិនតពាក់ម្ដងនេះហើយលោកធំជាខ្លួននេះណឹងមកនេះពេលស្អីកាតនេះអីនេះវាសនមិនដាក់អីមករើមកឡៃឡងផងកៃផងគូខ្ទេចបងហើយអសរនេះចូលបងហៃផ្លាក់ទៅនេះផ្លាក់ដល់ថ្មីចេះនេះហើយពាក់មិនត្រូវឥឡូវនេះឥឡូវពាក់មិនត្រូវនេះអូពាក់នេះឡើងយកសុំនេះវាសំខាន់វាវាឡងអូមិនចេះអូមែនតាពីតាពុតធោតបចូលអីចុងផលអីចុងផលអាកត់ធ្វើមហូបនេះអាកត់ពាក់ធ្វើមហូបតអូនតងត្រៀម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 អាយចកែឡងសងចកែបានអីចុងហើយណាអីខ្ញុំបើផ្ទះទៅមហូបហ្មងឆុតដល់ទៅពេកឆុតដាសាឆុតអីចុងផឹកដាសាចាបងអូនមិនដែរនេះមកផ្លៃនេះញ៉ែនោះយកកាក់សត្រូវយកកាក់សនោះកាក់សនោះតាស្រីហ្មងហ្វេនហើយតាអ្នកស្អីអឹមហោះអត់ឯងមែននោះតាអ្នកស្អីអឹមធៀមខ្លួនអឺនៅខជើងជ្រូកតាស្រីខជើងជ្រូកមកនៅខជើងទ្លុកនេះនេះត្រូវអានេះត្រូវហ្មងអានេះបន្តែសពុតអត់ត្រូវសពុតលងត្រូវហើយយើងស្លៀកជើងមកឃើញហ្វេនដឹងថាលងហើយនេះអូយឃើញហ៎ស៊ីសេតហៅនេះឃើញអត់ចាំមើលឃើញហ៎ឃើញស៊ីសេតទេស៊ីខ្ទេចស៊ីអស់លេងស៊ីអស់លេងហើយដាក់សពុតមកនេះនេះស្អាតកណាមហ្នឹងនេះអឺអត់មានដឹងអាលេងអ្នកឆាច់ធ្វើធ្វើស្មោះយើងពាក់ពោសតាបើអូនមានសាយអឹមសាយអឹមចុះសាយអឹមចុះមកធៀមកៅឡើងសម្រាប់ពាក់ឡើងញ៉ាំសាយអាណីបើបងអូនមើលជួយមើលជួយមើលបងអូនជួយមើលម៉ាមីពាក់អីស្អាតនេះឡើងញ៉ាំហាស់នេះអើយហ្វេថាញ៉ាំញ៉ាំឡើងញ៉ាំហាស់នេះញ៉ាំញ៉ាំហ្វេថាញ៉ាំញ៉ាំចាត់ទៅស្រាទៅចុះអានេះខោវាបងណាខោវាឡើងញ៉ាំហាស់ស្អាតនេះគេមានខោអូខេអានេះវាមានខោនេះឡើងញ៉ាំហើយស្អែកទៅពាក់អីនេះអើយចោះមកហើយធ្លាក់ធ្លាក់ខ្មៅនៅអសធ្លាក់អសដល់ឃ្យូហ្នឹងអូយបងអូនណាញាក់របស់គេនេះមិនដែរនេះស្អាតទេបងអូនចាចឹងអ្នកដែលមានកាឡូធំបាក់ស្លៀកពាក់
កំភៃរឿងស្លៀកពាក់ឬអីកំភៃចាកំភៃឲ្យសោះខ្ចាល់ចាប់ខ្ទើយវត្តបងអូនអឺស្អាតញាក់ឈុតហ្នឹងនេះឥឡូវឈុតនេះតើអ្នកសាយអឹមចាតើអ្នកសាយអឹមឬក៏មាមីអិចអីហើយចាំបងអូនតាគ្នាត្រៀមណាមាមីឡើងឡងឲ្យណាតន់តន់តតន់សក់លើខ្លួនមិញទេកាអនេះគឺសេរីកាពួកកាគេល្អចាំត្រៀមសុំលោសេរើបងអូនទិញបានទិញមិនបានទុកជាមួយខ្ញុំចាំចាប់ទុកតែយើងចែកនេះព្រះណាតោះកាអច្រើនពេកបងអូនចាអាច្រើនពេកបងអូនបាក់ទូហើយអ្នកតើចុះអានេះដាក់ play ណាអីនិយាយនេះមិនត្រូវនេះអានេះត្រូវរេតណងណាអាយអើអានេះត្រូវនៅផ្លាក់ទៀតនៅផ្លាក់ទៀតមែនដល់កដល់កបរោយអានេះត្រូវគាត់ក្អែទិញមកតាន់ពេកបងអើបាក់ទូបាត់ហើយតោះចាំបងអូនធៀមលោតទៀតរើណៅចាញ់ខ្ញុំប្រកាសតម្លៃនឹងទៅពេលលើតម្លាក់លេណោះលោតទៀតរើបានទេណានេះអានេះពាក់ត្រូវអានេះត្រូវ 100% ដូចស្អីចេះទៅទៅទៅត្រូវអានេះត្រូវអានេះក៏មកដូចមុនអត់ត្រូវទេបឹងត្រូវ 100% នេះស្រែនេះຕົកស្លៀកមួយហើយអាណាលងលងចាំស្រែចាញ់អាណាឲ្យលងទៅស្រែចូលអត់អូខេអឺញុំចិត្តសម្រាលហើយម៉ាមីຕົកឲ្យញុំខ្លះផងអូយមានតាណាទេនៅកន្លះផ្ទះឥឡូវនឹងអាផ្ទះឡាយលេចបាត់ហើយផ្ទះឡាយផ្ទះឡាយលេចបាត់ហើយផ្ទះឡាយគិតមិនទេណារើយយ៉ាងណាគេណីទេអនាគតយើងគិតមិនគិតមកទេបងអូនតោះតោះសុំជួយសែម្នាក់មួយតោះលើខ្ញាច់ណាខ្ញាច់លើខ្ញាច់ទូនីតិខ្ញាច់ត្រូវធ្វើអីទូនីតិខ្ញាច់ណាទៅម្នាក់ឯងទៅមិនរួចទេតោះខ្ញាច់ជួយទៅម្នាក់ឯងចាប់ហើយចាប់ខ្ញាច់មកទៅម្នាក់ឯងគឺឲ្យអួយឲ្យសេរោត្មងខ្ញាច់ចូលខ្ញាច់ឥឡូវមិនទៅធ្វើខ្លួនស្អាតដើម្បីថតលើបាច់ទេឃ្លៀងដាច់ហើយដោះណាបងអូនមួយស្រាតណាខ្ចលមិនឃ្លៀងដាច់ហើយឥឡូវបងអូនតោះឲ្យដល់បងដល់ហើយណា1 2 3ដល់ស្វាចូលអត់ទុកដល់មកសេកទឹកណាស់លោកអើយស្រីទឹកយកតែមែនតែនថ្មបងអូនហើយនិយាយមែនស្រីទឹកណាអាចជួយអេងសំឡេថែមឡេសិនចុះឡាខ្វល់អត់ទេអឺថែមឡេថាអីតាជាតិនឹងគេមិនស្រឡាញ់យើងយើងចេះស្រឡាញ់ខ្លួនឯងខ្លះទៅផឹកទឹកមិនក្អើយលៀបឡេជាតិនឹងមកគេមិនស្រឡាញ់យើងហើយយើងអត់ស្រឡាញ់គេមកហើយមកហើយមកហើយប៉ាយើងມັນក្លាញ់ឲ្យធ្វើឲ្យមកថ្វាយថ្វាត់មានហ្មងប៉ាយើងມັນក្លាញ់ខ្លួនយើងតាអ្នកណាគេចាឆាម5នេះគឺជាជាជាឆាម5ជាជាហមអស់លោកអអូអូអមម៉ាអាចជិះណាលោកម៉ាអជិះជិះកូនញ៉ាំមែនកូនញ៉ាំមែនញ៉ាំញ៉ែញ៉ាំញ៉ាំឡាងហេញ៉ាំញ៉ាំញ៉ែណាកូនមកហៅមកអីញ៉ុងញ៉ុងឡាងអីញ៉ុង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 អឺអីណេតណេតណេតអីសួរអីហេតេតេហេតេតេហេតេតេចេចេអឺម៉ាក់ម៉ាក់ម៉ាក់អឺ
អឺអីថៃតាតៃតាតៃអីថៃតាតៃតាតៃឈុត35តាតាំ45អូហាំសិនលោកហាំសិនម៉ាក់ម៉ាអាយអូនហាំសិនមកលោកម៉ាក់ម៉ាម៉ាក់ម៉ាអាយផងអូអូននិយាយកតៃមិនអោយម៉ែមចោះមកហើយម៉ាម៉ាក់អូយម៉ាម៉ាក់អូយម៉ាម៉ាក់អូមកតោះតោះទៀតតោះ35 45អូហាំទៀតងាញ់អីក៏ងាញ់ហេងាញ់ងាញ់ងាញ់កូនញ៉ាំហេញ៉ាំហេញ៉ាំហេគ្នាយគ្នាយចឹងទូនេះលឹកនេះកូនម្ដាយម៉ាក់ក៏ចេះម៉ែលោកហើយក៏ពេចអីក៏ចេះម៉ាំងម៉ាំងកូនអូយគ្នាយណាលោកគ្នាយគ្នាយអត់អពុកមិញអើយអូញ៉ាំទៀតឯងញ៉ាំទៀតឯងញ៉ាំទៀតឯងអូញ៉ាំទៀតឯងកូនញ៉ាំទៀតបាត់ដល់កូនបាត់ដល់ហើយបាត់កូនបាត់តោះថាបាត់តោះនេះកានកានបាត់តោះអបតាអើអបតប៉តប៉តអើយនេះហើយប៉តប៉តអូបាក់ធ្វើម៉ៃអស់មានការគ្រឹតជាខ្លាំងមានគ្រឹតជាខ្លាំងចាណាំខ្លាំងណាស់គ្រឹតណាស់គ្រឹតណាស់គ្រឹតណាស់អូយអូយមកជើងកូនខ្ញុំឲ្យលោកបាយជើងគុតបើខ្ញុំឲ្យលោកខ្លួនគ្រាប់ពេជ្រខ្ញុំមានតែមួយនឹងតែលោកគ្រាប់ពេជ្រញោមបើហើយអូនអត់ធ្វើចឹងឯណាលោកណាបាយជើងណាកូនគ្រាប់ពេជ្រ35ណូណូខ្នើយណូបេប៊ីណូបេប៊ីណូខ្នើយខ្នើយអូទេទេមកថៃមកថៃណៃទេមកថៃណៃទេអ៊ីណៃចូលមើលមកថៃណៃម៉ាថៃណៃទេម៉ាថៃអូនញុចេញុចេញុចេអូកូនញុកូនបើផោមកោបកូនបើផោមកោបផោមកោបជាងគេលើលើកូនទឹកញុំទឹកអូញុំទឹកទៅទៅចេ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 ញុំញុំមកជួយញុំញុំមកជួយហ្មងជួយបាក់បាក់បាក់មកជួយមកជួយមកជួយឆានមកជួយឆានជួយមកជួយអឺស្ងាបឯងអំរងស្ងាបហ្នឹងមួយគ្នាហ៎អឺអាស្ងាបយូរជួចអូតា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 ក្បាច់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 ខ្ញុំខំដៃខ្លួនឯងខ្ញុំជើងអស់ខ្ញុំខំដៃខំជើងឲ្យចង់ត្រួតសាខ្ញាច់នេះតាខ្ញាច់យើងចាប់ដើមលោជេកើតខ្ញាច់តាឆាំតាអញ្ចឹងបងអូនចានេះមានបញ្ហាមុខបួនជាប់ស្នាមអាចរយថ្លៃក្រហមមុខក្រហមមុខអាលេទីមុខរោវិលលមោចាលេពងមន់ឈុត35ម្លាមានលេយប់លេថ្ងៃសរោហ្វ្រីជាមួយនឹង UV 1ទីប35ម្លាមុនជាប់អួយភើភើប៉ុនភើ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 កូនភើភើតាចឹងបងអូនដែលមានបញ្ហាមុខមុនមុខជាប់មុខស្នាមអាចរយចាំ35 35បងអូនឆាំប្រាំវាច្រើនតែឈុត45មានហ្វូង2ទីហ្វ្រីសម្រាប់តែបញ្ជូនដោយសារគាត់ចង់បានហ្វ្រីសេវាអញ្ចឹងឈុត45ដុល្លារចាឈុត45ដុល្លារ45 45ឈ
ឈុតនេះ45តោះផុយចាំផុយតោះឈុតនេះ45ហើយឡាយឥឡូវឲ្យខ្ញុំទ្រាំលេងបានឡើយខ្ញុំណាខ្ញុំទ្រាំលេងបានផ្អើឡាយឥឡូវឲ្យខ្ញុំនេះយើងពូនបើខ្ញុំមិនហ៊ានវាយយើងណាបើខ្ញុំវាយដល់ខ្ញុំប្រាប់ហើយតោះយេម៉េចយើងចង់ឆ្អាងកូនបើខ្ញុំមិនហ៊ានវាយហ្មងតោះឈុត35មានលេយប់លេថ្ងៃសរោហ្វ្រីជួយវិញមកទៀតឈុត45បាត់ហ្វោ2ទី3ស្វាដល់45ចា45មានពង2ទី free សម្រាប់ដល់ចូនឈុតនេះគឺ45មឡាបងណាចាមើលភ័យណាឆាត់ភ័យដឹងមុនជួមស្នាមលេប្រមាត់លើលៀបគ្លៀកបានទៀតចានេះមានក្លិនគ្លៀកលៀកមកគ្លៀកសាចាតោះយកបងតាគ្នាសម្រាប់មានមុនមានជួមមានស្នាមពោះធំខ្សែខ្ចីគឺប្រាប់បានណាមានលេយប់លេថ្ងៃសរោហ្វ្រីជាមួយ UV មកទីឈុត45មឡានេះហ្វងបងចាលៀងមកតកតាមកលៀងមកអូខេឈុត45មានលេយប់លេថ្ងៃសរោហ្វ្រីយូវីមកទៀតចាឈុត45មានហ្វូង2ទីពេលលើទៀតចាចាំបងអូនមានបញ្ហាស្បែកមុខទាំងមុនទាំងចង់ស្នាមបងអូនណែនឹងចង់ប្របោសិនជាមួយសាប៊ូលាងខ្លួនអត់ចាជាមួយនឹងសាប៊ូលាងខ្លួនចាបំបាត់ខ្លួននឹងមុនខ្នងការពារសម្រាប់សម្លាក់ថ្ងៃក្រោយអត់បងអូនចាវាយឥឡូវហើយត្បងមានឯត្បងអរគុណអឺថាមែនទូសាប់អ្នកណានឹងគៀងគេនឹងអាយអត់ហើយ35 35បាទបាទតោះ35តោះ35លេយប់លេថ្ងៃសរោហ្វ្រីជាមួយយូវីមិនតិចចូល35បូលមានមុនមានចំមានស្នាមមានរយសាច់ក្រហមបុកហមមកអីស៊ីបូលរមរបស់ចាអូខេតោះសុំជាមួយនឹងលេខ្លួន10វាយលេខ្លួន10វាយមកកំប៉ុង30ហ្វ្រីជាមួយស្វាទៅដោះគោមកឈុតលេខ្លួន10វាយមកកំប៉ុង30ហ្វ្រីស្វាទៅដោះគោមកឈុតឥឡូវក្រៅណាបងអូនចាតួតែប្រើលេជំនួយស្បាយបូនណាទៅស្បាយយើងមានសំណើបាត់មុនខ្នងបាត់សម្លាក់ចាំបងអូនមើលភ័យណាឆាតភ័យណឹងលេ10វាយមកកំប៉ុង30ហ្វ្រីស្វាទៅដោះគោមកឈុតស្បាយខ្មៅមុនខ្នងស្បាយលះស៊ីស្បាយរោស្បាយល្មោះចាលេ10វាយមកកំប៉ុង30ហ្វ្រីជាមួយស្វាទៅដោះគោមកឈុតចូលគ្នាទៅហ្វេនសុំទោសអូម៉ែអត់ព្រៀងម៉ាមីមកដាក់ដល់ទីណាហ៎មីអ្នឹងអូខេដល់ដល់ទីណាជែកជែកតោះផងមកជែកជែកតោះចាំអ្នកដែលគាត់មានបញ្ហាស្បែកស្ងួតស្បែកខ្មៅមុនខ្នងសម្លាណាបងអូនលេដល់ប្រវៃមកកំប៉ុង30ហ្វ្រីជាមួយស្វាទៅដោះគោមិនឈុតឲ្យលេលើកោឲ្យលេលើបោះហើយហ្នឹងហើយតោះអញ្ចឹងលេដល់ប្រវៃមកកំប៉ុង30ហ្វ្រីស្វាទៅដោះគោមិនឈុតស្បែកខ្មៅមុនខ្នងស្បែកអាឡែស៊ីស្បែករោស្បែកល្មោស្បែកលៀបអីក៏មិនចូលលៀបអីក៏មិនសលៀបអីក៏មិនខ្លាញ់មិនភ្លឺមិនរលោងបងក៏ភ្លេចលេដល់ប្រវៃចាលេដល់ប្រវៃលៀបហើយគឺជំនួយស្បែកបំពន់ស្បែកធ្វើឲ្យស្បែកយើងគឺមានសំណើមតែម្ដងបងអូនចានេះម៉ាមីគឺថាដាក់ដូចច្រកខោជាងលេដល់ប្រវៃចាលៀបមួយថ្ងៃជាទីដងទៅអូនចាចឹងបងអូននេះមានបញ្ហាស្បែកស្ងួតស្បែកខ្មៅចាអសាប៊ូដល់ខ្លួនអូខេតុនស្បែកល្អណាស់ចឹងបងអូនដែលបានប្រើសាប៊ូផ្កាសាការ៉ានឹងស្រុកក្រុមសិលការរបស់ក្រុមម៉ាមីសុំវិកបេកម្នាក់មួយតោះម៉ាមីសុំវិកបេកម្នាក់មួយបងអូនចាម៉ាមីសុំវិកបេកម្នាក់មួយណាបងអូនសម្រាប់លេដល់ប្រវាយជួយស្បែកយកអសរបាត់មុនខ្នងបាត់សម្លាក់មានសំណើមដល់ស្បែកបងអូនចាអ្នកដែលស្បែកខ្មៅស្បែកស្ងួតស្បែកស្រអាប់បងអូនចាកំប៉ៅហើយធ្វើអីនឹងលោកងាប់អូដាក់ទៅកត់ឆ្លាក់មានអត់មើលខ្ញុំមើលតែមិនក៏អត់មើលទេឆ្លាក់មានអូនអើយតោះចឹងបងអូនចាអ្នកចង់បានសម្ពងការសាករានឹងក្រុមស៊ីលីកាណាបងអូនណាចាតោះចឹងថ្ងៃនេះមកមីមកលាបលេដល់ប្រវាយអីមកបងអូនណានេះលាបក្នុងឡាយណាវាក្រៅឡាយវិញដល់លាបសាហាវយ៉ាងនេះទៀតកន្លះកំប៉ុងចង់លាបម្ដងអស់
អីក្នុងឡាយគាត់ទីដើមបាននេះគាត់សំដែងណាបងអូនចាគាត់សំដែងធ្វើលៀបឯណាតែច្រឡំគាត់ជឿថាអីលៀបមែនតេននេះប៉ុណ្ណឹងអត់ទេបងអូនហើយគាត់ថាលៀបម្ដងម្ដងគាត់ថាបងអូនអើយអានេះគាត់សំដែងទេមែនតេនទេមែនតេនមិនប៉ុណ្ណឹងទេចាំប្រែចង់ណាបងអូនទេខ្លាចខូចចាតឥឡូវបងអូនសាប់សរុអឺសប៊ូតអញ្ចឹងបងអូនដែលចង់បានជាមួយនឹងសប៊ូកាសាគូរ៉ាតអូនហត់សប៊ូទីណាគាត់ហោហូបណាគាត់មិនហត់តសប៊ូកាសាគូរ៉ាសំណប់ចិត្តណាមួយដប15តម្លៃអុយតម៉ាក់ដងកូឡាជែនមកប្រអប់តម្លៃ18235ដុល្លារបងអូនបាត់បន្ទឹងស្បែកមុខបាត់ភីជួយបាត់ស្នាមចាលើស្បែកមុខណាស្បែកមុខខ្មៅស្បែកមុខស្រអាប់មុនខ្នងសម្លាក់អីមុនខ្នងសម្លាក់តិចអូម៉ាក់ដូកូឡាជែនមកប្រអប់តម្លៃ18235ដុល្លារបាត់អសស្បែកមុខបាត់ជួយតោះហើយបងអូនដែលចង់បានជាមួយនឹងសប៊ូកាសាការ៉ាចានឹងក្រោះស៊ីលីកាសប៊ូនេះបងអូនសម្រាប់អ្នកដែលមានបញ្ហាស្បែកស្ងួតស្បែកស្រអាប់ឬក៏ស្បែកយើងមិនមានខូឡាជែនអ្នកមានមុនខ្នងការពារអាចជួយសង្វារតងឲ្យក្រៅចាអូអូចាមួយដបតម្លៃ17 28ចង់បានប្រម៉ូសិនទៀតអត់តែបញ្ជូរឡាអត់ប្រម៉ូសិនទេណាបើបញ្ជូរអត់ឡាអត់ប្រម៉ូសិនទេបងអូន220ដុល្លារចាចាតតែបញ្ជូរឡាមកធ្វើការប្រម៉ូសិនជូនចាបញ្ជូរអត់ឡាអត់ប្រម៉ូសិនជូននេះបងអូនទាំងគ្នាលោកតាមដំណើបើបណ្ណាយកប៉ណ្ណឹងអត់ខ្វល់ចាមកដល់15 2មកដល់15 228បញ្ចុះសោះ220ដុល្លារសប៊ូផ្កាសាការ៉ានិងក្រុមស៊ីលីកានៅគួរស្រូវព្រៀងហើយបងយ៉ាអូភាសាដល់ហើយអូកុំឲ្យគេជ្រៀងថាភាសាដល់ហើយមិនដាច់មិនភ្លៀងណាអញ្ចឹងតែភ្លៀងគឺជារឿងត្រឹមត្រូវហើយចំពោះភាសាតោះអូនសម្រក់កុំឲ្យស្រកតឯងពេកកុំឲ្យហ្វេនមើលថាមិនក៏ស្រកតឯងមិនក៏អ្នកតែងអត់ស្រកណោះចាអញ្ចឹងអ្នកតែងស្រកដែរអញ្ចឹងបងអូនដែលពិបាកបត់ជើងអ្នកដែលគាត់មានកាឡូធំណាបងអូនណាចាអញ្ចឹងសប៊ូផ្កាសាការ៉ានិងក្រុមស៊ីលីកាមួយដបតម្លៃទៅសប៊ូណាទៀតអារម្មណ៍លេងនឹងខ្លួនអស់អារម្មណ៍ឥឡូវងាកមកភ្លៀងមកតោះចាំបងអូនឯងចង់សម្រក់គីឡូចាកាហ្វេហ្នឹងកាកៅមកកំប៉ុង22 2កំប៉ុង43មុខនេះ60ដុល្លារសម្រាប់អ្នកដែលគាត់ចង់ស្រក់គីឡូប៉ិតប៉ិត 100% ចាកាហ្វេឆុងពេលព្រឹកមុនអាហារពេលព្រឹកចា3ស្លាបព្រាចាកាកៅមុនចូលគេង3ស្លាបព្រាហើយសម្រាប់វីតាមីននេះវិញចាគឺមួយគ្រាប់មុនអាហារពេលព្រឹកចា3មុខនេះ60ដុល្លារអ្នកដែលចង់សម្រក់គីឡូចាំញ៉ាំចាបើមិនចាំបាច់ញ៉ាំទេបងអូនបងប្អូនចាតាញ៉ាំគឺស្រក់ចាតាញ៉ាំគឺស្រក់ 100% ចាអញ្ចឹងបងអូនដែលចង់សម្រក់គីឡូ3មក60ដុល្លារឆាត់ចូលផេកឬក៏កំងតាតំណងចាយចាយដែលមានលក់នៅជិតផ្ទះបងអូនបងប្អូនចាតោះ3មក60ដុល្លារបងអូនចាខ្ញុំមិនដារើកៅអាពាកទៅស្អែករើបាននេះអូនេះជាក់មកជាប់មកជាប់ណៃមកនេះជាក់លំរងណាចូលមកខ្លួនឯងត្មងតាមទៅគាត់មើលសំដៅអោទៅមកសោអីទៅមិនឯងសោទៅលើអាខ្មៅណាមកសោមុនណាមុនណាមុនណាមែនដែរអានោះវិញអាណាមុនសោណាដែរគាត់មើលពេកគាត់ចូលអីអមកគាត់លៀនថ្លែកអានវិតងអាសខោអាសពុតតមកឲ្យតងនេះចាំទៅគ្រប់មើលមកមានហានយងណាសតាតាចឹងសម្រាប់បងអូនដែលចង់បានជាមួយលេពងមន់ចាបងអូននេះមានបញ្ហាមុខមុនជួមស្នាមអាចរុយមុខខ្មៅមុខខ្មោដកក្រោមនេះជួយទៅភ្នែក
លេយប់លេថ្ងៃសរោហ្វ្រីជាមួយនឹង UV មកទីបឈុត35ឈុត45បានហ្វូង2ទីហ្វ្រីសម្រាប់ដាក់បញ្ជូនឈុត45ដុល្លារបានហ្វូង2ទីហ្វ្រីសម្រាប់ដាក់បញ្ជូនចាបងអូនទិញមើលឡូហ្គោបានច្បាស់ប្រយ័ត្នទិញចូលបានកូពីប្រយ័ត្នទិញចូលបានសេរីសេរីប្រយ័ត្នទិញចូលបានកូពីទេបងអូនណាចាហើយលេ9អាចយកទៅលាបឃ្លៀកបានទៀតឃ្លៀកខ្មៅឃ្លៀកក្លិនចាឃ្លៀកមានសាឃ្លៀកពួកកន្ទួលបងអូននេះចាចា 100% មិនមែន99ទេបងអូនខ្ញុំលាបហើយម្ដងហើយលាបសេរ៉ូមហើយខ្ញុំលាបលេលេ9តែឥឡូវខ្ញុំបន្ថែមលេ9ពីលើទៀតចុំពីណាគាត់វងគាត់ពេលនេះនោះហើយព្រៀងអត់សាយទេអីអូទៅបាត់ហើយកញ្ចក់នេះដូរចឹងនេះតាក់ដល់នេះតាក់មែនតាហើយនេះនេះនេះមកចុចដល់អើយហ្នឹងហ្នឹងហើយតាគាត់ចឹងហ្នឹងអាអំអាអំអំអំបាទបាទបងទៅបាទអាយអំបងបងទៅមកទៅឡានបងលេខចេញមកតោះអញ្ចឹងសម្រាប់លេយប់លេថ្ងៃសរោមយូអើយខបពេកអញ្ចឹងលេយប់លេថ្ងៃសរោមហ្វ្រីជាមួយនឹង UV មកទីឈុត35ឈុត45បាន4 collagen 2ទីហ្វ្រីសម្រាប់ដល់ជូនមើលផេកណាឆាតចូលផេកនឹងបងអូនណាមើលផេកណាឆាតចូលផេកនឹងតោះមើលផេកណាឆាតចូលផេកនឹងសំណត់ចាត់ចាចឹងបងអូនដែលមានបញ្ហាស្បែកស្ងួតស្បែកស្រអាប់មុនខ្នងចាបបាយអត់ទេទេអត់ទេអត់ទេទេអានេះនេះនេះអានណាណាកិនខ្ញាច់អានណាណាកើតតែកើតគេដឹកកិនខ្ញាច់គេដឹកកិនខ្ញាច់មានហើយណាកិនអូវណែកូនជីលវូមកកោជីលវូមកមើលលោកខបពេចអើយជីលវូមកមើលលោកខបពេចតោះចាំបងអូនទាំងគ្នាដែលចង់បានជាមួយនឹងចាសបូមការសាការានឹងក្រុមស៊ីលីកាចាមកដល់15 2ចា28ថ្ងៃ2 20ដុល្លារឆាតចុះពេកចាស្បែកខ្មៅមុនខ្នងស្បែកសម្លាបងដឹងថាប្រម៉ូសិនគឺបាត់ត្រូវតែបាត់ចាបាត់បាត់បាត់ទៅបាត់ញុះណាអូអូយមកថាបាត់គឺបាត់កូនចាំបាយសុំចាសបនេះសូរនេះចាបាយមកបិទឡាយមកឡាយម្ដងទៀតលើជាមួយម៉ាក់ជាមួយម៉ាក់ណាកូនជាមួយម៉ាក់ធ្វើអីតែមិនបានដូចចិត្តជាមួយម៉ាក់ណាកូនណាតោះចាប់ផ្ដើមបិទឡាយម្ដងទៅបងប្អូនជាមួយម៉ាក់កូនបើជាមួយម៉ាក់កូនបើបើបងសេរីមកស្អាតហងយសេរីចិញ្ចៀងនេះបងសេរីមកស្អាតបងខ្ញុំឡាយម្ដងទៀតតោះខ្ញុំឡាយម្ដងទៀតខ្ញុំហត់នឿយខ្ញុំសេរីមកស្អាតម្ដងទៀតសូននេះមកយើងបតិបតៈបតាយពេកតោះតោះកូនសេរីអើដាក់សក់សក់តំតំកូនតោះមកស្អាតមកកូនមកតំតំមកកូនណាតោះនេះហើយនេះហើយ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 ណាហ្វូមតោះអឺហ្វូមសម្រាប់ម៉ាស់ដកកូឡាជែនមកប្រអប់តម្លៃ13 18 2 35ដុល្លារបងណាហើយសម្រាប់លេខ18មកកំប៉ុង30ព្រីស្ប៉ាទៅដកគោបញ្ឈុតចាថ្ងៃនេះអារម្មណ៍សិលល្អដល់ស្អីបងអូនហើយសពតក៏អោស្លៀកមកមិនផ្សំដល់ចឹងអារម្មណ៍ like គ្រៀងបាយបាយបងអូនក៏ប្រកាន់ចាអារម្មណ៍ like គឺអត់មូលទេតោះហើយវ៉ាន់យោនឹងយើងអោនយោវាកើតទៀតវិញអង្គុយអីខ្ពស់យើងបាក់អង្គុយបាក់អោនយោគាត់ឯងមើលគេគាត់ឯងសឡឹងមើលគេគាត់ឯងសឡឹងឡើងមកលីកលៀនមែនកូនក្របបែកម៉ាក់ដូរអានអាសូអង្គុយសិនកូនម៉ាក់មានតែខោជើងស្វិតម៉ាក់ទេមានតែខោជើងស្វិតម៉ាក់ទេដែលម៉ាក់ស្រួលពាក់ជាងគេលើលោកីអញ្ចឹងម៉ាក់ចាប់ដើមដូរខោជើងស្វិតម៉ាក់ឯណាកូនណា
ីអានេះមុតអាយ៉ាស្អីអីអស់លេងអូយថែសាចង់វប់អីអូក្ហមស្បាយទាំងនេះអាយ៉ាដល់ស្អីនេះអូកូនកូនបើអាក្របែកណោម៉ាក់អ៊ំអូម៉ាក់អ៊ំមកយកយុគយុគមែនអត់ទេបើយូរមកមីថ្ងៃមិញ 2K ជាងយកមិញ 2K ជាងយកមិញណាថ្ងៃមិញ লাই សូមអសូតិចក៏ពីក៏ 1K ដែរនិយាយតែអត់មានអត់បញ្ជួយបេប៊ីតែមុនហ្នឹងដោយសារ লাই មកវាលក្ខណៈអារម្មណ៍យកសិនល្អនេះអារម្មណ៍យើងលក្ខណៈថាកាអានយើងរបស់អ៊ំអ៊ំមែនសិនអូខេខ្ញុំអត់ចូលចិត្តរស់ពឹងដង្ហើមគេជីវិតរបស់ខ្ញុំគឺខ្ញុំរស់បែបខ្ញុំខ្ញុំនិយាយត្រង់ហ្មងព្រោះជីវិតខ្ញុំខ្ញុំរស់ស៊ីមានបានខ្ញុំអាចពឹងអ្នកណាទេ35គឺខ្ញុំបើសិនខ្ញុំអត់បើសិនខ្ញុំពឹងគេថ្ងៃក្រោយអត់គេគឺខ្ញុំស្លាប់ជឹងខ្ញុំអាចរស់ពឹងអ្នកណាម្នាក់ទេខ្ញុំនិយាយបែបបងត្រង់ថាខ្ញុំធ្វើអីគឺខ្ញុំអត់ត្រូវការពឹងអ្នកណាទាំងអស់សោះអូខេចាំបងដល់គ្នាសម្រាប់ដូចចង់បានជាមួយលេខ6ណាសម្រាប់ចិត្តណាដោយសារខ្ញុំបាក់អោនយកទេរ៉េវ៉ាន់នេះអោនងើបយកទៅវាជ្រៅបែបនេះលេយប់លេថ្ងៃសរោមចាលេយប់លេថ្ងៃសរោមហ្វ្រីជាមួយនឹង UV មកទីឈុត35ឈុត35បានធ្វើ2ទីហ្វ្រីសម្រាប់ដាក់ជូនចាលេ10វ៉ៃមកកំប៉ុង30ហ្វ្រីស្វាទៅដោះគោមកឈុតចាលេអូនណាគេចូលប្រមូលមកវីដេអូអោតតិចណាគេចូលប្រមូលមកអាជូអេអាជូអេចូលមកអឺអើតើអើតើអើណេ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 អីយកប្រមោទអើមកវីដេអូអស់សិនបាក់ស្លៀកចាមកជួហ៊ុនទៀតអីជួហ៊ុនជួស្នេហ៍ទៀតអីជួហ៊ុនខោអីលាងហើយខ្ញុំថាមកជួហ៊ុនឥឡូវបាក់ស្លៀកខ្ញុំជួហ៊ុនខោអីតាបងអូនចាំមកថ្ងៃនេះបងណាចាបានត្រៃប្រមោទសិនទាំងអស់អ៊ុយណាគេនោះគេតើស្អីជួមកបេះដុំមាត់ប៉ុណ្ណាប៉ុណ្ណីតោះសម្រាប់បងណាក៏ចូលមួយថ្ងៃនេះបងណាចាតែលេលេខ្លួនអ៊ុយលឺរើរើចង់ប្រកបយើងមានអីគេតោះបើបងតែជាមួយលេលេដឹងលេបងណាមកកំប៉ុង30ដុល្លារថែមជួយលេបត្រាំទៅដល់កោស្គូនជួយបងមិនឈុតអ្នកគាត់ចង់មកជំរងលេលេបងណាចាបងណាក៏មានបញ្ហាដូចជាស្បែកខ្មៅស្បែកអត់សោតលឺថាបងណាចាកាន់អាចខ្លាំងបងក៏តែជាមួយលេ10វ៉ៃមកកំប៉ុង30តែនេះថែមជួយលេឈុតត្រាំទៅដល់កោស្គូនជួយបងមិនឈុតអ្នកគាត់ចង់បានស្បែកសោតលឺថាបងណាចាចង់បានស្បែកស្អាតខ្មែងជួយបងក៏ពេកជាមួយនឹងលេ10វ៉ៃបងសម្លាញ់អ្នកគាត់តែក្នុងការឡាញ់គ្នានេះបងសិតតែទទួលបាននៅតែឡាយប្រម៉ូសិនទាំងអស់បងណាចាហើយបើនិយាយពីលេខលៀបខ្លួនវិញមកបងហើយលៀបមិនស្អិតមិនកក់មិនផ្កាយសាច់លេខនេះស្រួលលៀបនេះស្រួលខ្លុំខ្លាំងមែនតើចាយើងទៅបងបងគាត់តែជាមួយលេខលៀបខ្លួនគ្នានេះបងណាបងប្រាប់យ៉ាពេល3ថ្ងៃបើមិនភ្លឺមិនផ្លែទេបងកាន់នេះវិញដូរលើវិញចាស់បងប្រាប់3ថ្ងៃមិនអឺដៃបងដូរលើវិញបងណាមិនថាបងស្បែកក្រាស់ស្បែកបងអឺរោមដៃរោមជើងវែងក្រាស់កម្រិតណាទេបងនៅតែលៀបចូលនៅតែលៀបចូលចឹងមកបងចានលៀបចូលលៀបចូលតែម្ដងបងមិនស្អិតមិនកក់មិនបតាបងអូនអ្នកគ្នាឃើញអត់ចាគឺស្បែកចេញមកមានសំណើមស្បែកចេញមកគឺសស្អាតតែម្ដងបងពេលយើងបានប្រើមួយលេខ10វ៉ៃបងណាអ្នកគាត់អាចធ្លាប់ប្រើបងប្អូនអ្នកគ្នាអាចមកសាកប្រើបានលេខ10វ៉ៃនេះមួយបងប្រើ3ថ្ងៃមិនពេញចិត្តមិនបានផលបងប្រើ3ថ្ងៃមិនសោះដឹងផ្លែគេបងកាន់នេះវ៉ាន់ដូរលុយត្រឡប់វិញចោះអញ្ចឹងអ្នកគាត់តែមួយលេខផងនេះបងមកកំប៉ុង30តែនេះខ្ញុំថែមជាមួយនឹងឈុតត្រាំទៅដល់គូស្ងួតជួយបងមិនឈុតអ្នកគាត់ចង់បានជាមួយនឹងស្បែកខ្លួនសចាបងកុំទុកស្បែកខ្មៅបងស្បែកខ្មៅយើងស្លៀកពីអីក៏អត់ឃើញស្អាតដែរប៉ុន្តែទៅពេលស្បែកបងសស្បែកបងស្អាតស្បែកបងមានសំណើមស្បែកបងខ្វែងជើងវាយបងលៀបអីបងពាក់អីក៏ឃើញស្អាតស្លៀកពីអីក៏ឃើញស្អាតដែរបងសម្លាញ់ចាអញ្ចឹងគាត់តែជាមួយលេខលើខ្លួនអានេះបងណាមកកំប៉ុង30តែលេខមកកំប៉ុងថែមជួយអត់ត្រាំត្រកោសួរជួយបងមិនអត់ទេណាបងណាចាសម្រាប់ជួយត្រាំត្រកោសួរបងមិនមានអន់អូមិនមានជាកាត់ដោបអរោមបងស្មានយើងទៅប្រាយទៅខាច់យើងទៅស្ប៉ាបើសិនជាមានអន់អូជាកាត់ដោបអរោមបងកាន់នេះវ៉ាន់ដុងលើវិញអញ្ចឹងសម្រាប់បងអ្នកគ្នាគាត់ចង់មកជួយលេខលើខ្លួននេះមកកំប៉ុង30ថែមជួយត្រាំត្រកោសួរមួយបិទកាឡាជួយត្រាំត្រកោសួរគឺលេងថែមហើយចា
បាត់កាលាឈុតត្រាប់ទៅដល់កូនស្គួតគឺលែងថែមតែម្ដងចង់សម្រាប់បងបងនៅប៉ុនចង់បានជាមួយនឹងលេលៀបខ្លួនបងសុំលេខទូរស័ព្ទទីតាំងឥឡូវឆ្អាតជុំឯងនៅប៉ុនចង់បានលេលៀបខ្លួនបងណាចាសុំលេខឆ្អាតជុំឯងដាក់លេខទីតាំងឆ្អាតជុំឯងទៅបងតា1ហើយសម្រាប់បងបងទាំងគ្នានៅប៉ុនចង់បានជាមួយនឹងបងចាស្វែងនៅប៉ុនចង់បានជាមួយនឹងសម្បូរដល់ខ្លួនបងលេខក្របស៊ីលីកាជាមួយនឹងផ្កាសាគូរ៉ាបងនៅប៉ុនមានបញ្ហាខ្លាំងខ្លួនខ្លាំងសាបងសម្លាញ់នេះចាតាអបអរអ្នកគ្រាណែគាត់ចេញជាមួយនឹងសបុកដកខ្លួនមកណា1ដប15យក2ដប20ដុល្លារអ2ដប15ណាបងអូនតែងាត់ដង2ដប28ប៉ុន្តែបងតែថ្ងៃនេះលក់ជូនបងតឡៃត្រឹមតែ2ដប15 2ដប15សម្រាប់អ្នកគាត់ចង់បានខ្លួនអូនក្រអូបស្បែកមានសំណើមស្បែកបងតូនស្បែកបងភ្លឺស្បែកបងចេញមកថាអសបុកត្រូវខូឡាជែនណាបងចាកុំព្រៃជាមួយនឹងសបុកដកខ្លួនអានេះបង2ដប15 2ដប15បងបានជាមួយនឹងសបុកក្របស៊ីលីកាមួយជាមួយនឹងផ្កាសាគូរ៉ាមួយបងសម្លាញ់ចាក្របស៊ីលីកាមួយនឹងផ្កាសាគូរ៉ាមួយត្រៃត្រឹមតែ2ដប15 2ដប15មកតិចក្នុងកាឡៃតែងៃតួតបងណាតើបတ်កាឡៃគឺបងលេខបានត្រៃប្រូម៉ូសិនតែម្ដងបងតើបတ်កាឡៃគឺបងលេខបានត្រៃប្រូម៉ូសិនឯណាបងអូនចាំតែគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនបងសុំលេខឆ្អាតចុភេកបងណាចាដាក់លេខទូរស័ព្ទទីតាំងលេខឆ្អាតចុភេកបងតើហើយសម្រាប់បងអូនអ្នកនាងគាត់ទិញជាមួយនឹងកាហ្វេនិងកាកៅបងសម្លាញ់ចាកាហ្វេនិងកាកៅបងនេះផាយុរាល់ថ្ងៃអើយគេផាយុអត់គេពេកហ្វេនមើលឆ្អាតហើយធម្មតាហើយអូស្អីក៏ដោយក៏គេមើលឆ្អែតដែរអូនអើយតែគេមើលឆ្អែតដែរបងចាអូជីវិតប្តីប្រពន្ធដល់ឡាយយូរពេកស្មសាំគេមិនមើលដូចគ្នាហ្នឹងចាតាសម្រាប់បងអ្នកគាត់ចង់បានជាមួយនឹងកាហ្វេជាមួយនឹងកាកៅបងណាចាកាហ្វេកាកៅវីតាមីនសម្រាប់ឲ្យបងដាក់លេខទូរស័ព្ទទីតាំងលេខឆាតុភេកសម្រាប់បងអ្នកគាត់មានបញ្ហាដូចជាកាំងក្លោកឡើងធាត់ខ្លាំងពិបាកក្នុងការសម្រាប់គីឡូបងនេះចាឈុតនេះបងណា60ដុល្លារបានជាមួយនឹងកាហ្វេមួយជាមួយកាកៅមួយជាមួយនឹងវីតាមីនសម្រាប់មួយត្រៃត្រឹមតែ60អ្នកគាត់ចង់បានជាមួយនឹងសែត60បងតោបងកាំងក្លោកឡើងធាត់ខ្លាំងពិបាកក្នុងការសម្រាប់គីឡូត្រូវលោកអូនចាចង់បានរៀងស្អាតរៀងស្គមរៀងស្លីមប៉ុន្តែមិនដឹងអាចជ្រើសរើសផលិតផលណាដែលញ៉ាំទៅស្រក់ញ៉ាំទៅបានផលពិតប្រាកដចាឥឡូវបងអូនតាគ្នាអាចប្រសាប្រើជាមួយនឹងលេងបងឈុតសម្រាប់មមីបានកាហ្វេកាកៅបងនឹងទៅទៅមិនសម្រាប់មួយទៀតបង60ដុល្លារតែប៉ុណ្ណោះចា60ដុល្លារបងសម្លាញ់ចាប្រាប់3ថ្ងៃមិនបានផលប្រាប់3ថ្ងៃមិនពេញចិត្តបងដូរវិញប្រាប់3ថ្ងៃមិនបានផលមិនពេញចិត្តបងកាន់អីបានដូរលុយវិញបងចឹងអ្នករ៉ពតចង់បានជាមួយនឹងរៀងស្អាតរៀងស្គមរៀងស្លីមកុំភ្លេចជាមួយនឹងឈុតសម្រោចាសុំលេខឆាតចុភេកសុំលេខទូរស័ព្ទទីតាំងឥឡូវបងឆាតចុភេកបងណាចាតើមានថ្លៃប្រម៉ូសិនបងតើបတ်កាលឯងលេខមានថ្លៃប្រម៉ូសិនទៀតទេតោះចឹងឯងរ៉ពតទិញជាមួយលេខខ្លួនឈុតសម្រោនេះបងចាបងអាចស្រកដល់មិនមានផលប៉ះពាល់ស្រកដល់មិនធ្វើតុកបងប្អូនដល់សារតែគេបងជាតិស្ករ0%បងបងអ្នករ៉ពតលើសជាតិស្ករទឹកនោមផ្អែមអាចប្រើប្រាស់បានដែរព្រោះកាហ្វេជាមួយនឹងកាកៅគឺជាតិស្ករ0%ចឹងសម្រាប់បងអ្នករ៉ពតចង់បានជាមួយនឹងកាហ្វេនិងកាកៅបងណាចាដាក់លេខទូរស័ព្ទទីតាំងឥឡូវឆាចុចផេកបងតាហើយសម្រាប់បងអ្នកគាត់ចង់មកជាមួយឈុតមកលេខផងមាត់មួយសម្រាប់ឈុតមកលេខផងមាត់35បងណាចាមកបានលេខយកលេខថ្ងៃស្រោមបានពង2ទីបខាំជាមួយនឹង UV មកមួយបងណាចា45ដុល្លារប៉ុន្តែសម្រាប់ឈុតនេះបងនេះ35មកនេះចា35បងសម្លាញ់35បានលេខយកលេខថ្ងៃស្រោមួយបងណាចាខ្ញុំថៃជាមួយនឹង UV មកជូនបងមួយទៀតតែត្រឹមតែ35ដុល្លារតែប៉ុណ្ណោះបងនេះចានេះ35ដុល្លារបានលេខយកលេខថ្ងៃស្រោមថែម UV មកបងយកមួយឈុត45 iPhone មកពីទី Free Duck ជួយរកគាត់ទីមួយឈុតមកលេផងមន់ចាបងបងនៅរកគាត់មានបញ្ហាជាស្បែកមុខស្អាតស្បែកមុខបកអសត់លឿនតាស្បែកមុខបកក្មេងជ្រវៃចាមុខបងមានមុនមានជាប់មានអាចគ្រោះអាចនិយាយហមយកជាមួយនឹងបងឈុតមកលេផងមន់នេះ35 45ដល់លេខទូរស័ព្ទទីតាំងឥឡូវអាចចូលពេកបងក៏មានត្រៃប្រម៉ូសិនបងចាតោះមានតម្លៃប្រម៉ូសិនបងតិចក្នុងកាឡាញ៉ៃបងតោះមានតម្លៃប្រម៉ូសិនតោះដាក់លេខអាចចុះផេកបងណា3545នោះបងប្រើ3ថ្ងៃមិនពេញចិត្តប្រើ3ថ្ងៃបានឆ្លោះបងដូរលុយវិញ
ប្រាប់3ថ្ងៃមិនបានផលមិនពេញចិត្តទេបងដូរលុយវិញបងណាចាបុកកាន់វិញដូរលុយត្រឡប់មកវិញចោះអញ្ចឹងតែគាត់ចង់បានជាមួយនឹងស្បែកមុខស្អាតមុខក៏ភ្លឺជាមួយនឹងឈុតមកលេងប្រមាន់មកតើសម្រាប់បងប្អូនតាគ្នាគាត់ចង់បានជាមួយនឹងស្បែកមុខភ្លឺមានសំណើមបងណាចាគប់លេងជាមួយនឹងនេះបងម៉ាក់ដងខលចានបងមួយប្រអប់18បងយក2ប្រអប់35សម្រាប់បងប្អូនតាគ្នាគាត់ចង់បានជាមួយនឹងម៉ាក់ដងបងចាម៉ាក់ប្រអប់18យក2ប្រអប់35ហ្វ្រីដឹកជូនគាត់ចង់បានស្បែកមុខស្អាតភ្លឺថ្លាមករលោងក្មេងជាវ័យបងបាត់មកសិលឹកលើកទី1បងហើយដូចបញ្ចូលវិធីទៅលើស្បែកមុខម្ដងឬ2ដងបងបាត់មកសិលឹកគេត្រីជួស្បែកមុខបងក្មេងជាវ័យស្អាតតែម្ដងចាបាត់មកសិលឹកបងបំពេញចិត្តទេបាត់មកសិលឹកបើសិនជាមិនតឹងមិនភ្លឺថ្លាបងណាចាមិនដូចមុខខ្ញុំនិយាយទេបងខាត់4សិលឹកទីម្ដងលុយត្រឡប់ទៅវិញបងតែងប៉ុណ្ណាបងដូរលុយទៅវិញប៉ុណ្ណឹងចាចាអញ្ចឹងតែគាត់តែងជាមួយនឹងម៉ាក់ដងនេះបងមួយប្រអប់18បងយក2ប្រអប់35ដុល្លារហ្វ្រីដឹកជូនគាត់តែងជាមួយនឹងម៉ាក់ដងខ្ញុំសុំលេខទូរស័ព្ទទីតាំងដាក់លេខទូរស័ព្ទទីតាំងឆាតពងភេកចាអ្នកគាត់ចង់បានស្បែកមុខស្អាតក្មេងជាអ្វីបងកុំភ្លេចជាមួយនឹងម៉ាក់ដងដាក់លេខឆាតពងភេកបងអាចារ្យសុំលេខទូរស័ព្ទទីតាំងលេខឆាតពងភេកបងតើមានតម្លៃប្រម៉ូសិនបងណាចាម៉ាក់ដងប្រអប់18 2ប្រអប់35មួយប្រអប់18ដុល្លារ2ប្រអប់35ដុល្លារហ្វ្រីដឹកជូនអញ្ចឹងសម្រាប់បងបងចង់បានជាមួយនឹងម៉ាក់ដងបងណាចាសុំលេខទូរស័ព្ទទីតាំងលេខឆាតពងភេកពេញជាមួយនឹងម៉ាក់ដងដាក់លេខឆាតពងភេកបងកោសំឡេងទូរស័ព្ទទីតាំងបងហើយនៅរកតែងជាមួយនឹង UV ខ្លួនមកសម្រាប់ UV ខ្លួនមកលាបលាមសពលាមដល់សំណើមទៅដល់ស្បែកបងសម្លាញ់ចាអីគេបងឲ្យត្រជាក់ស្បែកឲ្យស្បែកយើងមានសំណើមស្បែកយើងកឡូលក្ខណៈថាបងអូនដល់គ្នាត្រូវកម្មវិធីគេឬក៏ចូលចិត្តពាក់វាពាក់ខ្លីពាក់សិចស៊ីអីហ្នឹងចាលាបមក UV ខ្លួនបងនេះដល់សំណើមដល់ស្បែកខ្លាំងមែនតើបងលាបមិនស្អិតមិនកកមិនបតាអីដែលសំខាន់គឺប្អូននឹងទឹកមិនសុភូអញ្ចឹងនៅរកចង់បានជាមួយនឹងយូវីខ្លួនបងមួយទីប13 2ទី15មួយទី13 2ទី15បងនៅគាត់ចង់បានជាមួយនឹងយូវីខ្លួនចាបងអាចយកជាមួយយូវីមុខមួយយូវីខ្លួនមួយបានបងណាអាចយកជាមួយយូវីមុខមួយយូវីខ្លួនមួយបានបងនេះ2ទី15 2ទី15ទិញក្នុងកាលាយនេះ2ទី15ដុល្លារបិទកាលាយ2ទី26ដុល្លារពេញហ្មងបងបងមើលមកខាងលៀបមកខាងអត់លៀបបងបានឃើញចឹងចាគឺខុសគ្នាហ្មងរឿងមកខាងលៀបគឺស្បែកសស្បែកស្អាតស្បែកស្មូធមកខាងណាបានលៀបអត់សអត់ឆអត់ទៅមានសំណើមទេចាអញ្ចឹងតែគាត់ចង់បានជាមួយជំនួយបងណា15ដុល្លារ2ទី15បងណាចាមួយទី13 2ទី15បងចង់បានជាមួយនឹងយូវីមុខយូវីខ្លួនបងខាតចុងភេកចាសំឡេងទូរស័ព្ទទីតាំងលើអាចចុះភេកបងក៏មានតម្លៃប្រម៉ូសិនក្នុងកាលាយបងដូចតែងទៅបញ្ជាក់ជូនអញ្ចឹងតម្លៃប្រម៉ូសិនមានតែក្នុងកាលាយទេបងប្អូនហើយណារកតែជាមួយនឹងលេខខ្លួនបងតោះចាស្រាប់លេខខ្លួនបងណាលេខមុខ1ម៉ានបងស្រាប់លេខ9មកឈុត35បងលេខ9មកឈុត35ដុល្លារបងយកមកខ្លង15នេះបងស្រាប់លេខ9បងណាចាមកខ្លង15បងទៅតាមតោកតាមផ្សារទាំងតាមលំនាំចាយចាយបងអូនកុំដេកចំណាំមើលលោកគាត់ខ្លោចជាមួយនឹងលើលើកម្របខ្លងធ្វើបងអូនចាអីដែលសំអាតមួយទៀតបងមើលសាច់លេខបងអូនដល់គ្នាសាច់លេខគឺហាប់ម៉ែចង់បោកចង់អុកមិនក៏មិនអាចភ័យថាទីជ្រូឬក៏មិនអត់ទេចាសាច់លេខហាប់ល្អមែនតើបងណាចាមិនមែនជាអេសាច់លេខរាវដូចគេផ្សេងណាបងប្អូនចឹងតែគាត់តែងជាមួយនឹងឈុតមកលេខ9បងច្នាំទី1បងច្នាំរុកមមីនៅមុខនេះបងចាទី2បងច្នាំ logo គូតក្លងទី3បងច្នាំនៅលើកម្របក្លងដែលជុំអេត logo ផោដាក់ចេញជាអក្សរ logo ពណ៌មាសចាទាំងគូតក្លងនិងនៅលើកម្របក្លងគូតក្លងមានការបរិឆេទត្រឹមត្រូវហើយសម្រាប់បងដែលគាត់តែងជាមួយនឹងនេះបងចា35ដុល្លារបានលេខយកលេខថ្ងៃត្រូវថែមជាមួយ UV មុខមួយតម្លៃត្រឹមតែ35បងចង់បានឈុត45បានហ្វូង2ទី free ដឹកជូនចង់ហើយចង់បានឈុតណាបើឆាតយកឈុតនឹងទៅចាបើចង់បានឈុតណាស្រាញ់ឈុតណាបងទិញយកឈុតនឹងទៅបងសម្លាញ់ចាកុំគិតគូច្រើនបងឲ្យគិតគូអនុមស្បែកមុខទៀងស្អាតស្បែកមុខបងអត់សូវ smooth ឬថាស្បែកមុខជាងមកសិតមុនសិតជាប់ទេចាបាច់គិតច្រើនទេដាក់លេខយកតោះតែបងអូនដល់គ្នានេះគាត់យកជាមួយនឹងសាប៊ូដុសខ្លួនបងនេះចង់បានសាប៊ូដុសខ្លួនបងណាចាចង់បានស្បែកតូនស្បែកក្អូបស្បែកមានសំណើមមានជាតិ
là chèn bông cụm lên cho mùi nâng xa bù đọc luôn mùi đọc đập răm vô bì đọc là ngày tham hoa đó mà đọc đập răm bìm phêm vầy nế hoa đó mà đọc đập răm bìm phêm vầy bần tay nông cà lai ngày ni bì đọc đập răm bì đọc đập răm bần tay bì đọc đập răm bông tên mặt nông cà lai chứ nế chàng bì đọc đập răm bông tên mặt nông cà lai ngày ni tê chân sửa mô ôn chàng ờ bì mà phê đà lè ta chân này đọc trong ban cho mùi nâng xa bù đọc luôn bông nát cha trò phê bông ta ông xong tới ông xong tới ba ơi con đang đẹp ta bọn ôn đặc nha ờ lỡ bọn ôn chăm sâu kha bọn ôn là em sẽ bật cả lái sâu khỏi mình rồi đọc đi xe bọn ôn cha ạ con cha nào